ជាតិបានបញ្ជាឲ្យមន្ត្រីតាមដានក្រុមហ៊ុនធ្វើផ្លូវកុំឲ្យលឺពាកចាក់ស្ដើងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដើងបាទភ្នំពេញរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូនឯកឧត្តមសុនចន្ទថុល បានប្រាប់មន្ត្រីឲ្យកសាងផ្លូវមានគុណភាពល្អដើម្បីបញ្ជាការរិគុណពីសំណាក់ប្រជាពលរដ្ឋមកលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាគេថាកម្ពុជាយើងធ្វើផ្លូវជាប់រហូតគឺជាប់រហូតមែនថ្ងៃនេះធ្វើផ្លូវមួយខ្សែខែក្រោយធ្វើផ្លូវនឹងទៀតហើយបាទនេះជាអត្ថាធិប្បាយរបស់លោកសុនចន្ទថុលដែលបានលើកយកមកការរិគុណលើបញ្ហាផ្លូវថ្នល់ ថ្លែងប្រាប់មន្ត្រីរបស់ខ្លួននៅខេត្តស្ទឹងត្រែងនៅថ្ងៃទី23កក្កដានេះលោកសុនចន្ទថុលបានដែលបានមើលឃើញពីបញ្ហាផ្លូវថ្នល់នេះបាននិយាយថាផ្លូវថ្នល់នៅកម្ពុជាកន្លងមកតែងតែជួបជួសជុលឥតស្រាកស្រានរហូតដល់មានការរិះគន់ថាចាក់ស្ដើងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដើងដែលសម្ដៅលើផ្លូវគ្មានគុណភាពដើម្បីបញ្ជាការរិះគន់ទាំងនេះរដ្ឋមន្ត្រីក្រសួងសាធារណការ រូបនេះបានប្រាប់ឲ្យមន្ត្រីខ្លួនទាំងអស់តាមដានរាល់ការសាងសង់ផ្លូវរបស់ក្រុមហ៊ុននានាដែលទទួលបានគម្រោងអភិវឌ្ឍពីរដ្ឋាភិបាលគេនិយាយទៀតថាចាក់ស្ដើងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដើងអាចាក់ក្រាស់ស៊ីស្ដើងវាមិនសូវប៉ុន្មានទេប៉ុន្តែអាចាក់ស្ដើងស៊ីក្រាស់គឺសាហាវណាស់ព្រោះវាអត់ជាប់ផ្លូវគ្មានគុណភាពនឹងអញ្ចឹង ត្រូវធ្វើតាមនីតិវិធីគឺតាមដានការសាងសង់នេះឲ្យបានដិតដល់កុំពឹងផ្អែក 100% ទៅលើក្រុមហ៊ុនទីផ្សារបច្ចេកទេសដែលយើងជួលគាត់ជាភ្នែកជាចំណុះរបស់យើងប៉ុន្តែគាត់មិនបានធ្វើការ 100% ទេដោយសារមិនមែនជាលុយរបស់គាត់នេះជាការលើកឡើងរបស់លោកសុនចន្ទថុលដែលផ្ដាំឲ្យមន្ត្រីខ្លួន ក្រមអវ៉ាត់ចេះស្ដាយថាវិការរដ្ឋដែលចំណាយលើការសាងសង់ផ្លូវហើយបែរជាទទួលផ្លូវគ្មានគុណភាពមកវិញគួរបញ្ជាក់ថារដ្ឋាភិបាលចំណាយថាវិការប្រមាណ 200 លានដុល្លារសម្រាប់ជួសជុលផ្លូវខូចក្នុងមួយឆ្នាំបាទ 200 លានដុល្លារសម្រាប់ជួសជុលផ្លូវបាទបាទនេះគ្រាន់តែជួសជុលផ្លូវដែលខូចទេបាទក្នុងមួយឆ្នាំ 200 លានដុល្លារនឹងអត់ទាន់គិតរឿងស្ថាបនាទាំងមូលទេគ្រាន់តែជួសជុលប៉ុណ្ណោះ ចឹងហើយបានអាចដំផ្ដាំទៅដល់មន្ត្រីរបស់យើងទាំងអស់មេត្តាធ្វើយ៉ាងណាតាមមើលក្រុមហ៊ុនដែលគាត់ទទួលបានមកការពីយើងហ្នឹងគឺទៅមើលពីលក្ខណៈបច្ចេកទេសរបស់គាត់គំឲ្យយើងទៅហើយយើងទៅស៊ីសុខជាមួយក្រុមហ៊ុនវាអត់ការទេបើមានការស៊ីសុខវាអាចខ្លាយទៅជាចាក់ស្ដើងស៊ីស្ដើងហើយហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យមានការពាក្យនិន្ទានេះ តោះទៅទៀតបាទព្រោះកន្លងមកគេបានរិះគន់ហៅថាផ្លូវធ្វើជាប់រហូតបាទផ្លូវធ្វើជាប់នឹងហើយឥឡូវនេះអាចដំក៏បានកែប្រែពាក្យនឹងថាឈប់ឲ្យផ្លូវធ្វើជាប់ហើយគឺឲ្យផ្លូវធ្វើមួមម្ដងបាទព្រោះអាចធ្វើជាប់ទៅធ្វើអាមុខខូចអាខូចធ្វើអាខូចទៅខូចអាមុខទៀតហ្នឹងហើយគេថាផ្លូវធ្វើជាប់បាទអរគុណមានផុតពីហាំបាទនៅខាងក្រសួងមហាផ្ទៃបាទលោកក៏បានមកថា ចាក់ស្ដើងចំណេញលុយច្រើនចាក់ក្រាស់ស៊ីបានតិចបាទនោះឯងអាដាមបាទអរគុណបាទអរគុណហ្នឹងហើយត្រឹមត្រូវព្រោះថាអញ្ចឹងហើយបានខាងក្រសួងសាធារណការលោកបានយកចិត្តទុកដាក់ណាស់បាទដើរមើលផ្លូវរហូតគឺថាកន្លែងណាដែលខុសគឺអាដាមឲ្យឈូសចេញភ្លាមហើយអត់ទទួលយកទេបាទទោះតែក្រុមហ៊ុនទាំងអស់នោះធ្វើទៅតាមស្តង់ដារដែលបានកំណត់ អានឹងបានអាដាមគាត់ទទួលយកផ្លូវនោះព្រោះថាផ្លូវយើងចំណាយលុយច្រើនណាស់ក្នុងការស្ថាបនាផ្លូវមួយខ្សែមួយខ្សែអញ្ចឹងបើមន្ត្រីរបស់យើងធ្វើលំលំអត់ការទេសង្ឃឹមថាមន្ត្រីរបស់យើងទាំងអស់នឹងចូលរួមដើម្បីកសាងប្រទេសរបស់យើងកុំឲ្យចំណាយហើយបាត់បង់ទៅវិញលឿនណាស់បាទកុំឲ្យមានពាក្យថាធ្វើផ្លូវជាប់រហូតបាទហើយនេះសម្រាប់អាដាមបាទសុនចន្ទថុលបាទដែលមក នៅក្នុងខាងក្រសួងសាធារណការនឹងដឹងជូនបាទលោកនឹងមានវិធានការចាត់
វិធានការតាមនឹងហើយបាទដូចថាអំបាញ់មិញអញ្ចឹងថាដែលលោកមានប្រសាសន៍នៅខេត្តស្ទឹងត្រែងពីកម្មវិធីធ្វើផ្លូវបាទហើយកុំឲ្យថាមានពាក្យរិះគន់តែចាក់ស្ដើងស៊ីក្រាស់បាទហើយតែចាក់ក្រាស់នោះស៊ីស្ដើងតែចាក់ក្រាស់នោះអត់ចំណេញទេចង់និយាយអញ្ចឹងអញ្ចឹងធ្វើម៉េចអ្នកដែលថាចាក់ក្រាស់នោះមិនចំណេញកុំទៅដេញថ្លៃផ្លូវថ្នល់អីបាទធ្វើម៉េចឲ្យផ្លូវថ្នល់ក្នុងប្រជាណាចក្រកម្ពុជាហេដ្ឋារចនាសម្ព័ន្ធបាទគ្រប់ទីកន្លែងគ្រប់តំបន់បាទទូទាំង25ខេត្តក្រុងទូទាំងប្រជាណាចក្រកម្ពុជាបាទប្រសិនបើក្រុមហ៊ុនណាដេញថ្លៃសាងសង់ផ្លូវថ្នល់បាទសូមធ្វើឲ្យមានគុណភាពបាទកុំឲ្យដូចពាក្យដែលគេនិយាយតតគ្នាមកអាហ្នឹងទោះថាពាក្យចាមរាមឬមួយពាក្យពិតប្រកបបាទពាក្យច្បាស់ការណាស់ដែលគេហ៊ានថាគេហ៊ាននិយាយនោះបាទចាក់ស្ដើងប្រកបជាស៊ីក្រាស់ហើយបាទអរគុណបាទ